អូអូក្នុងគល់ស្នោនេះមានត្រីបងប្អូនបាទអូត្រីច្រើនណាអូត្រីវ៉ាវបាទណាអូអូអូត្រីទក់បាទអូក្នុងគល់ស្ត្រីបងប្អូនបាទអូត្រីយកបងប្អូនបាទបាទឃើញដែរអូកូនហ៊ីកូនយត់មុតយត់មុតអូយកូនធំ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 បងប្អូនបាទហូបបានណាហឹមយងបងហូបមិនតែវ៉ាវត្រីក្រាញ់អូបានត្រីក្រាញ់ហ្នឹងបងប្អូនបាទៀតបងអូនថៃចាំចាចេះយំសិនបងThank you.
ដើរចាប់ហើយបងប្អូនព្រោះឥឡូវនេះហើយណាអូនក្តាមហ่ะក្តាមអូក្តាមធំហ่ะប៉ាម៉ានហើយបាទឥឡូវយើងចាប់អាងក្តាមដើរបដើរហើយបងប្អូនបាទតោះអោះហុញក្រោយបាទឥឡូវយើងរៀបចំអូមសិនឡើងលើសិនអូញ៉ៃតាមអូមអូនថៃអូថៃអូថៃថៃបងប្អូនថៃបាទឃើញត្រីហ៎បងប្អូនមិញប៉ះហ៎មិញឃើញធំហ៎ត្រីមិញប៉ះអូដល់មុខនេះមកនេះអើបានហើយបងប្អូនបានហើយបានត្រីហើយបងប្អូនចាប់ដើរមកដើរដើរបាទមីឡើងអ្ហ៎ឡើងបកទៅវិញវើគ្វិចវើបាទឥឡូវយើងបន្តពីបូមទឹកហើយយើងដើរចាប់បានក្តាមខ្លះអីយ៉ាត្រីទៀតណាបងប្អូនត្រីទៀតណាជួបទៀតណាបងប្អូនបាទតោះតោះចូលឡាចូលឡាត្រៃអងបងត្រៃអងបងត្រៃអងបងតោះតោះបងតោះអូតោះអូតោះអូតោះតោះចូលចូលចូលក្នុងលោបឯងបងប្អូនបាទបាទឥឡូវយើងតាមចាប់ចុះចាប់ឡើងឥឡូវវារត់មកចូលក្នុងលោបាត់បាទធំមកបងប្អូននេះបាទបាទណាមកលោមកបាទពីបងប្អូនបាទទៅណាអូនេះនេះបងប្អូនបាទខ្មោងខាងបងខ្មោងខាងអូនេះធំមកបងប្អូនបាទអូបានហើយបងប្អូនអូធំមកអានណាណាអូអូថៃអូហើយណងអីគល់ថ្នោតហើយអូគល់ថ្នោតបងប្អូនបាទអឺកាប់គូដូចបុចអឺមានទេមានទេមានត្រីទេໄຊຊານະນີ້ບູບູຫູໂອ້ក្នុងກົນສະຫນາດນີ້ມີໄຕບ້ອງບ່ອນບາອູ້ໄຊຊານະໂອ້ບາຫາບຈັ່ງຮູ້ຢ່າງໃຫ້ຄຸນລຸກຈັກລູດອແລ້ວບ້ອງບ່ອນອູ້ປິ່ງໄດ້ບໍ່ອູ້ຈັ່ງຈັ່ງລູກບໍ່ອູ້ອ້າຍເພົ່າຍົກຈູລະເອອູ້ໄຕວ້າວបានណាអូអូអូថៃទក់បាទ
អូអស់ណៅអូខ្ចៅអូថៃយោបងប្អូនបាទបាទថៃដែរអូកូនអីកូនយត់មុតយត់មុតមុតតោះអីកូនវ៉ាន់ណាអីវ៉ាន់ណាអីបបោតដាយសានេះយត់ដាយអូអីកូនធំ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 បងប្អូនបាទហៅវ៉ាន់ណាអូបានតែក្រាញ់ហ្នឹងបងប្អូនបាទបាទឡៅពួកយើងរៀបចំតាទៀះវិញណាបងប្អូនបាទថ្ងៃនេះបូមទឹកចាប់ត្រីហើយចៃដនអីប៉ះនៅក្នុងគល់ថ្នោតណាបងប្អូនបាទមានគល់ថ្នោតមួយនៅក្នុងហ្នឹងហើយនៅក្នុងគល់ថ្នោតហ្នឹងនេះសតត្រីបងប្អូនបាទក្នុងគល់ថ្នោតមួយហ្នឹងចាប់បានត្រីធំធំឡោណាបងប្អូនអានេះក្តាមយើងចាប់បានពេលដែលយើងកំពុងបូមទឹកចាប់បានក្តាមច្រើនណាតែឡៅពួកយើងកំពុងតែរៀបចំយកម៉ាស៊ីនយកតាទៀះវិញណាបងប្អូនបាទមកជើងប្រែចាំយកមិនខាន់ឡើយទៅស្នោឡើយទៅផ្ទះសិនឲ្យស្រីទៅប្រុសហើយងប់អោះបាទឥឡូវគាត់រៀបចំយកត្រីទៅសិនណាបងប្អូនបាទគាត់យកត្រីទៅមកជើងសិនឥឡូវគាត់ទៅហើយ